ឱកាសត្រង់នេះយ៉ាងណាដែរការផ្ដួលខ្លួនស្លាយបាល់បានយ៉ាឡោពីអាន់ដឺសុនហើយក៏បញ្ជូនបន្តមកកីឡាករជប៉ុនគឺបាទម៉ាសាតូស៊ីនេះបញ្ជូនឬក៏យ៉ាងណាពួកមួយជើងពីចង្វាក់ខ្សែជិះថ្មីបុកអាន់ដឺសុនទៀតហើយហើយយើងមើលរូបភាពសាឡើងវិញត្រង់នេះនិកថៃឡឺនិកថៃឡឺបញ្ជូនលេងមួយប៉ះល្អណាស់ត្រង់នេះមានឱកាសដែរឬទេមួយជើងរខាន់រីស្វាយរឿងអ្វីមិនមើលការបញ្ជូនហើយលេងមួយប៉ះត្រង់នេះ បាទរុញច្រឡំមកវិញរីយ៉ូបាទពីបាល់ឲ្យអត់ខ្លីៗនៅនោះទុកមួយបញ្ជូនដោយអាន់ដឺសិនលូកចុះលូកឡើងឆ្កឹះទម្លាក់បាទលេងមួយប៉ះមួយប៉ះដោះបាទមានការតវ៉ាគ្នាតវ៉ាគ្នាមុខព្រីវែងមួយទៅនឹងសុំម្ចាស់ផ្ទះនាំមុខទាំង3ទីលានតែម្ដង ឥឡូវយើងមើលឱកាសបាល់ត្រង់នេះបន្តទៅអាន់ដឺសុនបាទយើងមើលរូបភាពសាឡើងវិញសិនស្រាប់ពេចជាអ្នកបន្តមិនលមមឲ្យអាន់ដឺសុនត្រង់នេះតែតបត់ដល់បត់ដែរតែបាទផលអាន់ដឺសុន ឡោង តែត្រឡប់ទៅវិញដោយអាន់ដឺសុនបញ្ជាជូនទៅហាប់ប័រមួយទល់នឹងមួយជាមួយនឹងអាន់ដឺសុនពេងឲ្យបាល់ចេញក្រៅតែម្ដងយកបាល់គប់បានទីទួតស្ដាំមួយជើងសល់អាន់ដឺសុនជើងជួយរបស់វិសាលអាន់ដឺសុនប៊ុនផចាន់ដួលត្រង់នេះអញ្ញាកណ្ដាលមិនពីនៃទេលីមិនត ទម្លាក់បន្តិចសិនពីអាន់ដឺសិនយ៉ាងណាក៏មិនចូលទីដែរចំជាមួយមង្គលឡងត្រឡប់មកវិញអាន់ដឺសិនបំផ្លោងបាល់ឡើងលូតតែទម្លាក់បន្តិចពូនទុបទាត់យកតែម្ដងរីយ៉ូហ្វូជីអ៊ីស្កាត់បាល់នេះមកបាត់សិនជាលទ្ធផលច្រើនមែនទែនសម្រាប់កីឡាករបាទកូដីវ៉ារូបនេះភាពនៃការលេងបាល់ទាត់របស់គេមានធ្វើឲ្យប្រកាន់រីស្វាយរៀងទម្លាក់ទំនងបាទនាំចូលបាទ ៀបស្រស់សង្ហាកាត់ចូលក្នុងត្រង់នេះហើយបាទអត់បាទល្អយក៏ល្អមិនបានដូចចិត្តសេរីគ្រីយ៉ាបញ្ជូនចុះទៅក៏មិនបានល្អដូចគ្នាអាន់ដឺសុនបណ្ដើរបាល់ឡើងបញ្ជូនមកស្រាប់ខាងឆ្វេងសទី5មិនបញ្ហាទេសទីខ្លីៗជាមួយនឹងជូនខ្លី ជូនឡើងលើមើលទៅជាអៀតខុនអាន់ដឺសុនអាន់ដឺសុនវិរៈដារាវិរៈដារាក៏បញ្ជូនត្រឡប់មកវិញបាទតែតចុះតែតឡើងទប់មួយដល់ជើងអាន់ដឺសុន อันเดอร์สันเอาหมกสลับข้างช่วยเล่นมวยป้ามวยป้ามันจะล้างมือกันเวทดาวไป playoff ชเนี่ยมากรมสันติพิบใครกระพงทงแต่ล้างมอนี่คือล้างหมดอันเดอร์สันอันเดอร์สันกำลังจบล้างมากริยาเอาอีกอ๋อแม่เต้นแต่ไอ้ที่เปะจึงมันได้สำหรับนารงกะกระดานารงกะกระเตียงโดยอันเดอร์สันอย่างนั้นคิดซาลังวิ้ง ปีกาไปเจนขึ้นนี่ตรงนี้บ่านารงกะบ่าล้วนยากันดาวที่สามดีบ่า